រំធត់ណាស់ដារាទីតុកម្នាក់ត្រូវបានបាត់បងសង្សាភ្លាមភ្លាមបន្ទាប់ពីនាងឆ្លុះគ្នាហើយក៏បរះរូបនោះជិះម៉ូតូលឿនពេកទៅបុកឡានធំនៅល ի ម៉ង4ទាបភ្លឺត្រូវនឹងថ្ងៃទី20ខែកក្កដាឆ្នាំ2023មានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងនៅត្រង់ចំណុចលឺស្ពិនច្បားអំពៅដោយមានយុវជនម្នាក់ត្រូវបានគេស្គាល់ឈ្មោះថាបញ្ញាបានជិះម៉ូតូទៅបុកគូទរថយន្តដឹកទំនិញធំមួយគ្រឿង យ៉ាងពេញទុំហឹងបណ្ដាលឲ្យយុវជនរូបនោះបានស្លាប់បាត់បង់ជីវិតភ្លាមភ្លាមតែម្ដងបន្ទော်ពីករណីគ្រោះថ្នាក់ចរាចរណ៍ដែលបណ្ដាលឲ្យបាត់បង់ជីវិតនេះក៏មានក្រុមគ្រួសារមិត្តភ័ក្ដិនិងនារីជាសងសារបស់ជនរងគ្រោះមកកន្លែងកើតហេតុនោះដែរទោះយ៉ាងបើស្ដាប់សម្ដីនារីជាសងសារបស់ជនរងគ្រោះនោះគឺមុនពេលកើតហេតុពួកគេទាំងពីរនាក់បានជិះម៉ូតូជាមួយគ្នារួចក៏មានទំនាស់នឹងគ្នានារីជាសងសាក៏បានចុះពីលើម៉ូតូបន្ទាប់មក ក៏មានគ្រូធ្នាក់នោះកាត់ឡើងធ្វើឲ្យនាងស្រីត្រហូលយំថែមទាំងនិយាយថាអូនសំតោបងញ៉ាបងថាបងស្រលាញ់អូនមិនបានអញ្ចឹងខ្ញុំធ្វើចិត្តមិនបានទេបងអូនសំតោគាត់នៅជាមួយខ្ញុំរាល់ថ្ងៃមិនងឹងខ្ញុំឆ្លោះគ្នាខ្ញុំទទួលស្គាល់ថែជាកំហុសរបស់ខ្ញុំតែខ្ញុំឆ្លោះអញ្ចឹងរហូតទៅតើរឿងនេះគឺជាកំហុសរបស់ខ្ញុំទេ ខ្ញុំបានឆ្លុះគ្នាខ្ញុំជិះពីលើម៉ូតូគាត់ហើយហើយខ្ញុំក៏អត់បានឃើញគាត់រហូតខ្ញុំក៏អត់ចេះដែរបើមិនជាខ្ញុំដឹងមុនឆ្លុះគ្នាម៉ោង2ជាងមុនពេលកើតហេតុឥឡូវនេះសព3តែទឹកផ្នែកក៏ខ្ញុំហៅមិនចេញដែរទន្ទឹមនឹងនេះក៏មានបងប្អូនអ្នកលិម្លងបញ្ដៃសង្គមជាច្រើនបានចូលរួមរំលែកទុក្ខដល់គ្រួប្រក្រុមជាមួយគ្រួសារនៃសពនិងមានអារម្មណ៍សោកស្ដាយខ្លាំងចំពោះករណីគ្រោះថ្នាក់ចរាចរណ៍នេះ ដូច្នេះហើយបើមានឱកាសនៅជាមួយគ្នាឬនៅក្បែរគ្នាហើយចូលធ្វើរឿងល្អៗសាងអនុសាវរីយ៍រួមគ្នាបានច្រើនព្រោះថាយជីវិតរបស់យើងនោះនៅសប្តាហ៍ថ្ងៃគឺមិនទៀងនោះទេជួបថ្ងៃនេះបៃថ្ងៃស្អែកគ្មានថ្ងៃជួបវិញរហូតក៏យើងមិនដឹងក៏យើងមើលមិនឃើញដែរអញ្ចឹងហើយសូមរក្សាក្តីស្រឡាញ់ដែលយើងមានចំពោះគ្នាឲ្យប្រាកដដែលយើងមានចំពោះគ្នាឲ្យបានល្អជាវិងមានវិបតិសរៃ ជាឬរានីកំពុងតែជាបិញម ндай សង្គមបន្តពីសង្សារបស់ស្រីពេជ្របានជួបគ្រោះថ្នាក់ចរាចរហើយស្លាប់បាត់បង់ជីវិតភ្លាមភ្លាមតែម្ដងដែលធ្វើឲ្យស្រីពេជ្រគាត់ស្រែករហូតយំខ្លាំងមែនតើព្រមឹកមួយចំនួនដែលឧស្សាហ៍ទស្សនារឿងភាកបែបកំឡែងរបស់ស្រីពេជ្រប្រហែលជាស្គាល់គាត់ច្បាស់ហើយតែឯងតែឃើញគាត់សំដိုင်းរឿងនៅក្នុងម ндай សង្គម TikTok ក៏ដោយជា Facebook ផងដែរ ដំបូងឡើយពួកគាត់ទាំងពីរនាក់បានជិះម៉ូតូជាមួយគ្នានោះទេប៉ុន្តែដោយសារតែឆ្លុះគ្នាស្រីពេជ្រក៏បានចុះពីលើម៉ូតូដើរចេញទៅហើយបុរសដែលរងគ្រោះគាត់ក៏បានជិះម៉ូតូចេញទៅហើយក៏បានជួបគ្រោះថ្នាក់ចរាចរណ៍នេះដែលធ្វើឲ្យស្រីពេជ្រពិបាកចិត្តហើយក៏ពិបាកទទួលយកខ្លាំងមែនទែនបើមិនជាដឹងថាពេលដែលគាត់ឆ្លុះគ្នាហើយគាត់ចុះពីលើម៉ូតូធ្វើឲ្យបាត់បង់មនុស្សជាទីស្រឡាញ់លឿនបែបនេះគាត់ក៏មិនចុះដែរគាត់ពិតជាស្ដាយក្រោយមែនទែន ហើយក៏មិនដឹងថាមានរឿងអាក្រក់បែបនេះកើតឡើងដែរគាត់និយាយថាគាត់តែងតែឆ្លោះគ្នាបែបហ្នឹងចាហើយក៏សូមចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំចំពោះក្រុមគ្រូសាស្ត្រនិស្សិតដែលបានបាត់បង់សមាជិកគ្រូសាស្ត្រជាទីស្រឡាញ់